ក៏ដោះស្រាយជាមួយនឹងបញ្ហាស្ត្រេសរ៉ាំរ៉ៃខ្លាំងពេកមួយវិញទៀតក៏អាចកើតមានផងដែរទៅលើបុគ្គលម្នាក់ដែលគាត់មានប្រវត្តិធ្លាប់ភ័យខ្លាចជាមួយនឹងបញ្ហាអីមួយកាលពីមុនហើយនឹងអ្នកដែលគាត់ចូលចិត្តគិតទៅលើបញ្ហានៅក្នុងថ្ងៃអនាគតច្រើនហួសហេតុពេកដូច្នេះហើយនៅក្រោមប្រធានបទមួយដែលគេលើកឡើងថានៅក្នុងសហហេតុអីធ្វើប្រឈមមុខជាមួយនឹងបញ្ហាជំងឺថប់បារម្ភនឹងដែរនៅក្នុងប្រធានបទថ្ងៃន